សួស្តីបងប្អូនទាំងអស់គ្នាតោះមេឃភ្លៀងតិចតិចមកឆាមីញ៉ាំលេងមួយគ្នាតោះដូចបៃលុកបឡអញ្ចឹងបងប្អូនក្នុងទឹកតកកមានអីយកមកឆានឹងផ្សំគុំចូលគ្នាចាមានសាច់ក្រកសាច់ជ្រូកកាច្រាមសាច់ក្តាមហើយនឹងពងទាចាអញ្ចឹងជាដំបូងធ្វើការរំលេងខ្ទឹមហើយនឹងសាច់ជ្រូកកាច្រាមយើងឲ្យឆ្អិនសិនសាមញ្ញងាយងាយពីព្រោះមេឃភ្លៀងតណាតកើតក្នុងផ្ទះយើងមានអីយើងធ្វើញ៉ាំនឹងចឹងនៅពេលដែលយើងលេងវា3 4 5នាទីមើលតែសាច់ជ្រូកកាច្រាមយើងនឹងរៀងចាប់ផ្ដើមឆ្អិនហើយចាចាំយើងធ្វើការដាក់ហត់ដកដាក់ប្រហិតចូលទៀតចាដាក់ប្រហិតហើយយើងទុកវាមកបន្តិចឲ្យវាឆ្អិនហើយយើងធ្វើការដាក់សាច់ក្តាមចូលទៀតចាហើយយើងកូរទៅកូរមកឆាត់ទៅឆាត់មកចឹងទៅឲ្យទាំងអស់នឹងឆ្អិនបានល្អសិនចាបន្ទាប់មកយើងដាក់ពងអីយ៉ាធ្លាក់ចូលហើយចាយើងដាក់ពងទាមួយហើយយើងឆាត់ទៅឆាមកទៀតឲ្យពងទាសាច់អីឆ្អិនចូលគ្នាបានល្អសិនចាំយើងធ្វើការដាក់គ្រឿងក្រៅបងប្អូនចាចឹងគ្រឿងក្រៅក៏អត់មានអីច្រើនដែរបងប្អូនអើយគ្រឿងក្រៅយើងតដែលទេមានម្សៅស៊ុបមានប៊ីចេងចាមានភេងខ្យងមានទឹកប៉េងប៉ោះដាក់ឲ្យភ្លេចថតបងប្អូនអើយដល់វាដាក់បន្លែដាក់មីបាត់ហើយចាចឹងយើងដាក់បន្លែឆាទៅឆាមកឆ្អិនហើយចាំយើងដាក់មីចុងក្រោយព្រោះដោយសារមីនេះយើងធ្វើការចំអិនដោយការស្រោទឹកក្តៅឆ្អិនហើយអញ្ចឹងពេលយកមកឆាគ្រាន់តែយើងប្រជុំវាឲ្យចូលជាតិមួយនឹងអាសាច់ហើយនឹងអីអីផ្សេងផ្សេងនឹងទេចាអញ្ចឹងហើយមានអីបងប្អូនដល់វគ្គញ៉ាំបងប្អូនឃើញឯមួយចានធំវឹបហ្នឹងគឺខ្ញុំញ៉ាំម្នាក់ឯងអស់ចាហើយអត់បារម្ភភ័យខ្លាចមួយការឡើងខ្លាញ់ឡើងគីឡូឬក៏ប៉ះពាល់សុខភាពអីដល់យើងទេបងប្អូនដោយសារអីនៅពេលដែលយើងបានញ៉ាំច្រើនអញ្ចឹងយើងមានអាហារប៉នជំនួយហងយើងធ្វើការហាត់ប្រាណផងគឺសុខភាពយើងអត់ទ្រុឌទ្រោមទេបងប្អូនព្រោះជាធម្មតាល្ងាចឡើងគេអត់សូវឲ្យញ៉ាំច្រើនម៉ានទេចាអញ្ចឹងនេះបងប្អូនមួយចានបបនឹងគឺញ៉ាំឡើងហល់ហ្មងប៉ុន្តែដោយសារខ្ញុំមានកាហ្វេជំនួយសុខភាពបងប្អូនអញ្ចឹងបងប្អូនដែលអត់ទាន់បានសាក់លបងញ៉ាំអត់បានស្គាល់រសជាតិចាអាចធ្វើការកំងសាក់លបងបានគឺញ៉ាំបានទាំងរសជាតិឈ្ងុយឆ្ងាញ់ថែទាំទាំងសុខភាពរបស់យើងហើយរក្សាគីឡូរបស់យើងឲ្យនៅល្អនឹងណូមិនជួយតិចចឹងទេណាបងប្អូនជួយបានច្រើនទៀតសម្រាប់បងប្អូនដែលលើសជាស្ករទទួលទានបានជួយបន្ថយហើយធ្វើឲ្យជាស្ករនៅថេចាហើយធ្វើឲ្យយើងគេងលក់ស្រួលចាអារម្មណ៍យើងស្រស់ថ្លាគឺបងប្អូនសាកមើលខ្លួនឯងដឹងច្បាស់មកបងប្អូនមានភ្ញៀវគាត់ញ៉ាំត្រូវច្រើនណាអញ្ចឹងបងប្អូនដែលអត់បានស្គាល់ទេអាចចាចាប់ដើមពីឥឡូវហ្នឹងទៅបងប្អូនកុំទុកសុខភាពចោលហ្នឹងហើយពួកអីយើងសុខភាពល្អគឺគ្រប់យ៉ាងល្អទាំងអស់ណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងអរគុណបងប្អូនជាទីស្រឡាញ់ចាជំរាបលាអ្នកទាំងអស់គ្នាកុំឲ្យមើលខ្ញុំយូរទៅឃ្លានតាមចានិយាយពីអូយបងប្អូនអើយឆ្ងាញ់ជាតិញ៉ាំហើយដាក់កាហ្វេមួយកែវរួចជាស្រេចចាអញ្ចឹងជំរាបដែលជូនបងប្អូនដែលអត់ទាន់បានស្គាល់សាក់លបងមួយកាហ្វេខ្ញុំអាចធ្វើការឆាតសួរព័ត៌មានលម្អិតសិនក៏បានដែរណាចាអរគុណច្រើន។